មាសនៅតែមានហាងឆេងនិងបន្តឡើងថ្លៃស្ទើររាល់ថ្ងៃអ្នកជំនាញនៅក្នុងវិស័យហិរញ្ញវត្ថុបានអះអាងថាតម្លៃហាងឆេងមាសបានបន្តហក់ឡើងបំបែកកំណត់ត្រាថ្មីសឹងតែរាល់ថ្ងៃនៅក្នុងសប្តាហ៍នេះដោយសារតែកត្តាភូមិសាស្ត្រនយោបាយស្ថានភាពសេដ្ឋកិច្ចនិងការកាត់បន្ថយអត្រាការប្រាក់នៅអាមេរិកលោកលងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៅក្រុមហ៊ុន PP Link Security ប្រាប់សារព័ត៌មាននៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះថាតម្លៃហាងឆេងមាសបានហក់ឡើងខ្ពស់ដោយសារសន្ទុះលុយដុល្លារអាមេរិកធ្លាក់ចុះធ្វើឲ្យតម្លៃហាងឆេងមាសហក់ឡើងអ្នកជំនាញរូបនេះបញ្ជាក់ថាកត្តាមួយទៀតអត្រាការប្រាក់របស់សហរដ្ឋអាមេរិកធំជាងគេដែលធ្វើឲ្យលុយដុល្លាររបស់អាមេរិកធ្លាក់ចុះដែលធ្វើឲ្យទំនុកចិត្តអ្នកវិនិយោគលែងកាន់លុយដុល្លារទៅវិនិយោគលើភាគហ៊ុនផ្សេងៗលោកលងសំណាងបញ្ជាក់ថាខ្ញុំគិតថានៅឆ្នាំ2024តម្លៃមាសនៅតែបន្តកើនឡើងរហូតដោយសារតែភូមិសាស្ត្រនយោបាយដោយសារស្ថានភាពសេដ្ឋកិច្ចនិងដោយសារអត្រាការប្រាក់រួមចំណែកការបោះឆ្នោតនៅអាមេរិកផងនៅយប់ថ្ងៃទី25ខែកញ្ញាតម្លៃហាងឆេងមាសបានកើនឡើងដល់ $2,670 ក្នុងមួយអោននៅលើទីផ្សារអន្តរជាតិឬស្មើនឹង $3,216 ក្នុងមួយដំឡឹងសម្រាប់ហាងឆេងមាសក្នុងស្រុកនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024ហាងលក់មាសតារាជាងរ៉ាលក់ចេញ$318ក្នុងមួយជីម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក